ថ្ងៃនេះខ្ញុំបានរកឃើញកន្លែងលក់ស៊ុបប៉ប៉ែមួយដែលទឹកស៊ុបរបស់គាត់គឺឆ្ងាញ់ខ្លាំងមែនតើអ្នកទាំងគ្នាស្ងតើថាខ្ញុំមកម្ដងនេះហើយចង់មកម្ដងទៀតភ្លាមភ្លាមហ្មងហើយបើមកហើយហើយរីកមែនឲ្យសាកមីរបស់គាត់នេះហើយនឹងนมរបស់គាត់នេះអ្នកទាំងគ្នាគឺអត់ខកម្ដងទេហើយថ្ងៃនេះផងដែរខ្ញុំនំអ្នកទាំងគ្នាមកស៊ុបប៉ប៉ែសានតុងនឹងឯង ដែលទីតាំងរបស់គាត់នឹងគឺនៅកោះពេជ្រយើងនឹងឯអ្នកនរគ្នាងាយចូលរហទៅកន្លែងមកជួសគេលក់ຫມោបនៅកោះពេជ្រហ្នឹងទៅគឺឃើញហាងគាត់នៅនឹងមកគេ70ស្ពានហ្នឹងឯងដែលនៅកន្លែងគាត់នេះគឺមានលក់សុបប៉ាຫມោបផ្សេងផ្សេងទៀតជាច្រើនឲ្យគេមានអកោຫຼັງភ្នំមានអីចឹងណា តែឥឡូវខ្ញុំចាប់អរំខ្លាំងជាងគេហ្នឹងគឺសុបប៉ែរបស់គាត់ដែលមកឈុតហ្នឹងគឺគេមានបន្លែមានសាច់អួយដូចតែឃើញអញ្ចឹងមានសាច់ម្ចានបន្លែម្ចានធំហ្នឹងហើយនឹងទឹកចលក់អីអញ្ចឹងហ៎ហើយមុកវឋៈហ្នឹងក៏ដូចគ្នាគឺគេមានសាច់គោម្ចានហើយប្រហិតហើយនឹងគ្រឿងសមត់ម្ចានហើយនឹងទឹកសុបដូចគ្នាអញ្ចឹងតែឥឡូវនេះសុំមក ដាក់សុបបែនេះមុនព្រោះដោយសារតានេះយើងត្រូវចំអិនទុកឲ្យវាឆ្អិនបលែងឆ្អិនអីហ៎បន្ទាប់ពីដាក់នេះហើយបានចាប់ផ្ដើមកលាំងភុំបន្តទានដល់អ្នកគ្នានិយាយទៅបលែងម្ចារនេះគឺបបោខ្លាំងមែនតើហើយមកឈុតហ្នឹងសំដៅថាញ៉ាំពីរនាឯងមកល្មមមកឆ្អែតងាងបន្ទាប់ពីដាក់បលែងនៅក្នុងសុបអីហើយអស់ហើយក៏ចាប់ផ្ដើមដាក់អាំងសាច់បន្តបន្តដើម្បីឲ្យឆ្អិនប្រមគ្នាទៅយើងអាចញ៉ាំប្រមគ្នាបានណា អូហៃផ្លេចប្រាប់អ្នកដល់គ្នាហើយសុបប៉ែលហ្នឹងឥឡូវគេកំពុងតែមាន discount 30%ទៀតអញ្ចឹងបើទៅញ៉ាំកំឡុងពេលនេះគឺទូថ្លៃខ្លាំងមែនតើម្ដងគឺអស់តាបន្តិចញ៉ាំបានមួយឆ្អែតហ្មងបន្តពីដាក់សាច់ដាក់ຫມັກដាក់អីអាំងហើយក៏ដាក់បន្លែចូលទៅទឹកស៊ុបខ្លាដើម្បីឲ្យទឹកស៊ុបហ្នឹងកាន់តែមានជាតិទៀតនៅពេលដែលយើងហត់ទៅគឺវាចិញ្ចៀនជាតិពីបន្លែពីអីមកអញ្ចឹងណា បងប្អូនគ្នាគាត់តែឃើញស្អាតគាត់ដឹងថាស្អាតនឹង fresh កម្រិតណាដែរហើយបើមកហើយគឺខ្ញុំ recommend ខ្លាំងៗនៅទឹកចលក់ទៅហូររបស់គាត់មកទឹកតៅហ៊ូហ្នឹងដឹងថាគាត់លាយស្អីទៅគឺជាតិខ្លាំងមែនតើគាត់បន្ថែមម្ទេសបន្ថែមខ្ទឹមអញ្ចឹងមកកោឲ្យសាបទៅចលក់ស្អាតនិយាយថាជាតិមែនតើឲ្យនិយាយទៅទឹកចលក់គាត់គឺមានពីមុខហ្នឹងបើណាខ្ញុំចូលចិត្តទឹកតៅហ៊ូខ្លាំងហ្មង លីទឹកជលុះហើយស៊ុបប៉ែគឺជាអិនលមមអញ្ចឹងចាប់ផ្ដើមដួសដាក់ចានដើម្បីទុកឲ្យវាត្រជាក់ហើយបានយើងញ៉ាំអ៊ីចឹងណាព្រោះដោយសារលវិក្តៅពេកទុកឲ្យវានៅហៀងអ៊ុនៗទៅយើងសួរហត់អញ្ចឹងដួសស៊ុបហើយក៏ឆ្លៀតបញ៉ាំសាច់គោរបស់គាត់បន្តិចព្រោះឃើញសាច់គោហ្នឹងគឺទំនងខ្លាំងមែនទែនហ្មងអញ្ចឹងក៏មកញ៉ាំសាច់គោឆ្លុះជាមួយទឹកតៅហ៊ូរបស់គាត់អ៊ីចឹងណាហើយកាន់តែគាត់នេះគឺមានលុះច្រើនមុខខ្លាំងមែនទែនដល់បងប្អូនមិនមែនមានតែពីរមុខបីមុខដែលខ្ញុំបង្ហាញហ្នឹងទេណាគឺមានច្រើនជាងអីដែលខ្ញុំបង្ហាញក៏ដឹងទៀតអ្នកបងប្អូនអាចទៅដល់ហាងគាត់មើល menu គាត់ផ្ទាល់បាន តែអីដែលញុំនៅទៅនិយាយទៅតើតើថាញុំចាប់អារម្មណ៍ជាងគេនឹងគឺស៊ុបបប៉ែនឹងឯនេះដល់គ្នាស៊ុបបប៉ែរបស់គេនេះហ្នឹងទឹកស៊ុបគឺញុំលើកមេដៃឲ្យហ្មងគឺជាតិខ្លាំងមែនតើហ្មងទឹកស៊ុបហ្នឹងហើយអញ្ញេថាមកតែម្ដងនេះគឺញុំជាប់ម៉ួយកន្លែងគាត់ហ្មងនិយាយទៅគឺមហូបនៅលើតុកថ្ងៃនេះគឺពួកញុំញ៉ាំទាំងអស់ហ្មងហើយឆ្លាតថែមមីម្ចារទៀតណាថែមមីម្ចារហើយថែមស៊ុបបប៉ែឲ្យស៊ុបចានចាននឹងម្ចារទៀតតែមីនេះ ទឹកសាសមីនឹងឃើញខាប់ៗ hay ក្នុងនឹងមានសាច់គោនៅពេលដែលយើងញ៉ាំទៅគឺមីនឹងវាចូលជាតិជាមួយនឹងទឹកសாចគេនឹងល្អខ្លាំងមែនតើហ្មងហើយបើខ ջ លហើយជាឈុតធំអីអាចហៅស៊ុបប៉េចាំតូចេះបានរសជាតិគឺឆ្ងាញ់ដូចគ្នាហើយបើបានទៅហើយខ្ញុំរេកមែននំដុតរបស់គេនេះហ្មងនំហ្នឹងគឺមានខ្ទឹមខ្ទឹមនៅខាងក្នុងហើយបើអានេះវិញអត់មានទេព្រោះគេមានជ្រើនសត្វបែបនេះហ៎ hay បើស្ពស់តាន់ហុំជាមួយនឹងសាច់ហើយចលក់ជាមួយនឹងទឹកកឆាយរបស់គេនេះក៏ប្លែកដែរហើយទឹកចលក់កឆាយនេះគឺញ៉ាំលើកទី1ហ្មងសម្រាប់ខ្ញុំបាទអានេះវិញនៅខាងក្នុងហ្នឹងគឺសាច់ប៉ប៉ែអ្នកទាំងគ្នាយើងចលក់ជាមួយនឹងទឹកចលក់កឆាយចឹងដូចគ្នាអញ្ចឹងបច្ចុប្បន្នអ្នកទាំងគ្នាម្ដងទៀតហាងแอดมินនាំអ្នកទាំងគ្នាមកថ្ងៃនេះគឺមានឈ្មោះថាស៊ុបប៉ប៉ែសានតុងដែលទីតាំងហ្នឹងនៅកោះពេជ្រយើងនឹងឯងហើយចាំแอดมินដាក់កូដ Map Link ឲ្យ ថ្ងៃនេះខ្ញុំបានហៅឃើញកន្លែងលក់ស៊ុបប៉ប៉ែមួយដែលទឹកស៊ុបរបស់គាត់ហ្នឹងគឺឆ្ងាញ់ខ្លាំងមែនតើអ្នកទាំងគ្នាស្ងតើថាខ្ញុំមកម្ដងនេះហើយចង់មកម្ដងទៀតភ្លាមភ្លាមហ្មងហើយបើមកហើយហើយរីកមែនឲ្យសាកមីរបស់គាត់នេះហើយនឹងนมរបស់គាត់នេះអ្នកទាំងគ្នាគឺអត់ខកម្ដងទេហើយថ្ងៃនេះផងដែរខ្ញុំនាំអ្នកទាំងគ្នាមកស៊ុបប៉ប៉ែសានតុងនឹងឯង ដែលទីតាំងរបស់គាត់ហ្នឹងគឺនៅកោះពេជ្រយើងនឹងឯអ្នកនរតាគ្នាងាកសួររហទៅទៅកន្លែងមកជួគេលក់មហូបនៅកោះពេជ្រហ្នឹងទៅគឺឃើញហាងគាត់នៅនឹងមកគេ70ស្ពីនហ្នឹងឯងដែលនៅកន្លែងគាត់នេះគឺមានលក់សុបប៉ាមហូបផ្សេងផ្សេងទៀតជាច្រើនឲ្យគេមានអកោឡាងភ្នំមានអីចឹងណា តែអីដែលខ្ញុំចាប់អរំខ្លាំងជាងគេហ្នឹងគឺសុបប៉ែរបស់គាត់ដែលមកឈុតហ្នឹងគឺគេមានបន្លែមានសាច់អោចដូចតែឃើញអញ្ចឹងមានសាច់ម្ចានបន្លែម្ចានធំហ្នឹងហើយនឹងទឹកចលក់អីអញ្ចឹងហ៎ហើយមួកវឋៈហ្នឹងក៏ដូចគ្នាគឺគេមានសាច់គោម្ចានហើយប្រហិតហើយនឹងគ្រឿងសមុតម្ចានហើយនឹងទឹកសុបដូចគ្នាអញ្ចឹងតែឥឡូវនេះសូមមក ដាក់សុបបែនេះមុនព្រះថាតានេះយើងថើចំអិនຕົកឲ្យវាឆ្អិនបលែងឆ្អិនអីហ៎បន្ទាប់ពីដាក់នេះហើយបានចាប់ផ្ដើមកោឡាំងភ្នំបន្តទានដល់អ្នកគ្នានិយាយទៅបលែងម្ចាស់នេះគឺបបខ្លាំងមែនតើតែឆុតហ្នឹងសំដថាញ៉ាំពីរនាក់អីមកល្មមមកឆ្អែតងាងបន្ទាប់ពីដាក់បលែងនៅក្នុងសុបអីហើយអស់ហើយក៏ចាប់ផ្ដើមដាក់អាំងសាច់បន្តបន្តដើម្បីឲ្យឆ្អិនព្រមគ្នាទៅយើងអាចញ៉ាំព្រមគ្នាបានណា អូហេផ្លេចប្រាប់អ្នកដល់គ្នាហើយសុបប៉ែលហ្នឹងឥឡូវគេកំពុងតែមាន discount 30%ទៀតអញ្ចឹងបើទៅញ៉ាំកំឡុងពេលនេះគឺទូថ្លៃខ្លាំងមែនតើម្ដងគឺអស់តําបន្តិចញ៉ាំបានមួយឆ្អែតហ្មងបើទៅពិដាក់សាច់ដាក់ຫມັກដាក់អីអាំងហើយក៏ដាក់បន្លែចូលទៅទឹកស៊ុបខ្លាដើម្បីឲ្យទឹកស៊ុបហ្នឹងកាន់តែមានជាតិទៀតនៅពេលដែលយើងហត់ទៅគឺវាចិញ្ចៀនជាតិពីបន្លែពីអីមកអញ្ចឹងណា នៅតែគ្នាគាត់តែឃើញសាច់គាត់ទៅព្រោះដឹងថាសាច់ហ្នឹង fresh កម្រិតណាដែរហើយបើមកហើយគឺខ្ញុំ recommend ខ្លាំងខ្លាំងនៅទឹកចលក់ទៅហូររបស់គាត់ហ្មងទឹកតៅហ្នឹងដឹងថាគាត់លាយស្អីទៅគឺជាតិខ្លាំងមែនតើគាត់ប្រថែមម្ទេសប្រថែមខ្ទឹមអញ្ចឹងមកកលឲ្យសាបទៅចលក់សាច់និយាយថាជាតិមែនតើឲ្យនិយាយទៅទឹកចលក់គាត់គឺមានពីមុខហ្នឹងបណ្ដាលខ្ញុំចូលចិត្តទឹកតៅហូរខ្លាំងហ្មង ល <Gãi> ីតទឹកចូលហើយសុបប៉ែគឺជាអិនឡមងអញ្ចឹងចាំបານដូដាក់ចានដើម្បីទុកឲ្យវាទៅជាហើយបានយើងញ៉ាំអ៊ីចឹងណាព្រោះដោយសារលវិក្តាំងពេកទុកឲ្យវានៅរៀងអ៊ុនៗទៅយើងសួរហត អញ្ចឹងដួសសុបហើយក៏ឆ្លៀតបញ៉ាំសាច់គោរបស់គាត់តិចព្រោះឃើញសាច់គោហ្នឹងគឺតំណងខ្លាំងមែនតើហ្មងចឹងគោហ្មងញ៉ាំសាច់គោជ្រលុជាមួយទឹកតៅហ៊ូរបស់គាត់អីចឹងហ្នឹងណាហើយកន្លែងគាត់នេះគឺមានលុចើមុខខ្លាំងមែនតើបងប្អូនមិនមែនមានតែ២មុខ៣មុខដែលញុំបាហាញហ្នឹងណាគឺមានជ្រើនជាងអីដែលញុំបាហាញហ្នឹងទៀតអ្នកបងប្អូនអាចទៅដល់ហាងគាត់មើល menu គាត់ផ្ដាល់បានតែអីដែលញុំនៅទៅនិយាយទៅតើតើថាញុំចាប់អារម្មណ៍ជាងគេហ្នឹងគឺស៊ុ សុប្នឹងហើយអាចនិយាយថាមកតាំងម្ដងនេះគឺខ្ញុំជាប់ម៉ួយកន្លែងគាត់ហ្មងនិយាយទៅគឺមហូបនៅលើតុកថ្ងៃនេះគឺពួកខ្ញុំញ៉ាំទាំងអស់ហ្មងហិតឃ្លាតថែមមីនេះមួយចានទៀតណាថែមមីមួយចានហើយថែមស៊ុបបប៉ែអាស៊ុបចានចាននឹងមួយចានទៀតតែមីនេះគឺខ្ញុំចូលចិត្តលេខ1ហ្មងព្រោះដោយសារតែរបៀបទឹកស៊ុបមីហ្នឹងខាប់ៗឲ្យក្នុងនឹងមានសិតគោនៅពេលដែលយើងញ៉ាំទៅគឺមីហ្នឹងវាចូលជាតិជាមួយនឹងទឹកស៊ុបគេនឹងល្អខ្លាំងមែនតើហ្មង ហើយបើខ្យល់ហើយជាឈុតធំអីអាចហៅសុបប៉ាប៉ែចាំតោចេះបានរសជាតិគឺឆ្ងាញ់ដូចគ្នាហើយបើបានទៅហើយខ្ញុំរីកមែននំដុតរបស់គេនេះហ្មងនំហ្នឹងគឺមានខ្ទឹមខ្ទឹមនៅខាងក្នុងហើយបើអានេះវិញអត់មានទេបន្តែគេមានចិញ្ចើមសត្វបែបនេះហ៎ហើយបើស្ពស់តាន់ហុំជាមួយនឹងសាច់ហើយចលក់ជាមួយនឹងទឹកកឆាយរបស់គេនេះក៏ផ្លាយដែរហើយទឹកចលក់កឆាយនេះគឺញ៉ាំលឺកទី1ហ្មងសម្រាប់ខ្ញុំ បាទអានេះវិញនៅខាងក្នុងហ្នឹងគឺសាច់បប៉ែអ្នកទាំងគ្នាយើងជលុកជាមួយទឹកជលុកបឆាយអញ្ចឹងដូចគ្នាអញ្ចឹងបច្ចុប្បន្នអ្នកទាំងគ្នាម្ដងទៀតហាងแอดมินនំអ្នកទាំងគ្នាមកថ្ងៃនេះគឺមានឈ្មោះថាសុបបប៉ែសានតុងដែលទីតាំងហ្នឹងនៅកោះពេជ្រយើងនឹងឯងហើយចាំแอดมินដាក់កូដ Map Link ឲ្យ